ចឹងសូមប្រាប់បងប្អូនទាំងគ្នាថាស្អីទៅជាកម្មវិធី V-Ray កម្មវិធី V-Ray នេះគឺជាកម្មវិធីមួយដែលយើងតម្លើងបញ្ចូលទៅក្នុង SketchUp ហើយ SketchUp របស់យើងលក្ខណៈយើងគូសចេញជារូប model ណាមួយបន្តមកទៀតយើងធ្វើការ render ទៅលើ model ហ្នឹងឲ្យវាចេញជារូបភាពលក្ខណៈបែបពិតអញ្ចឹងខ្ញុំសូមធ្វើការបង្ហាញនេះគឺរូបភាពបែបនេះលក្ខណៈយើងគូសក្នុង SketchUp យើងដឹងហើយលក្ខណៈយើងគូសជាលក្ខណៈ model ណាមួយឯងវាអត់លក្ខណៈចេញជា image រូបភាពបែបនេះទេលក្ខណៈមើលទៅលក្ខណៈវាមានកញ្ចក់វាមាន reflect មានន័យថាវាចំណាំងផ្លាតហើយឡានរបស់យើងហ្នឹងគឺលក្ខណៈមានចំណាំងផ្លាតមានមនុស្សមានដើមឈើអីមើលទៅលក្ខណៈពិតហ្មងអញ្ចឹងយើងប្រើកម្មវិធី V-Ray ហ្នឹងដើម្បីជំនួយនៅក្នុងការធ្វើឲ្យ model របស់យើងគូសសូមគោរពជ្រាបសួរបន្តមកទៀតយើងធ្វើការ render ទៅលើ model ហ្នឹងឲ្យវាចេញជារូបភាពលក្ខណៈបែបពិតអញ្ចឹងខ្ញុំសូមធ្វើការបង្ហាញនេះគឺរូបភាពបែបនេះលក្ខណៈយើងគូសក្នុង SketchUp យើងដឹងអានរបស់យើងហ្នឹងគឺលក្ខណៈមានចំណាំងផ្លាតមានមនុស្សមានដើមឈើអីមើលទៅលក្ខណៈពិតហ្មងអញ្ចឹងយើងប្រើកម្មវិធី V-Ray ហ្នឹងដើម្បីជំនួយនៅក្នុងការធ្វើឲ្យ model របស់យើងគូសសូមគោរពជ្រាបសួរបងប្អូនទាំងអស់គ្នាយើងមកជួបគ្នានៅវីដេអូមេរៀនថ្មីបន្តទៀតអញ្ចឹងយើងបានសិក្សារួចហើយទៅទៅនឹង tool មួយៗរបស់ SketchUp របស់យើងដែលយើងបានសិក្សារួចរាល់ហើយអញ្ចឹងនៅក្នុងវីដេអូនេះខ្ញុំនឹងធ្វើការបញ្យល់ទៅទៅនឹងការតម្លើងនៅកម្មវិធីមួយឈ្មោះថាកម្មវិធី V-Ray អញ្ចឹងសូមប្រាប់បងប្អូនទាំងគ្នាថាស្អីទៅជាកម្មវិធី V-Ray កម្មវិធី V-Ray នេះគឺជាកម្មវិធីមួយដែលយើងតម្លើងបញ្ចូលទៅក្នុង SketchUp ហើយ SketchUp របស់យើងលក្ខណៈយើងគូសចេញជារូបរាង model ណាមួយជម្រាបសួរបងប្អូនទាំងអស់គ្នាសូមគោរពជ្រាបសួរបងប្អូនទាំងអស់គ្នាយើងមកជួបគ្នានៅវីដេអូមេរៀនថ្មីបន្តទៀតអញ្ចឹងយើងបានសិក្សារួចហើយទៅទៅនឹង tool មួយៗរបស់ SketchUp របស់យើងដែលយើងបានសិក្សារួចរាល់ហើយអញ្ចឹងក្នុងវីដេអូនេះខ្ញុំនឹងធ្វើការបញ្យល់ទៅទៅនឹងការតម្លើងនៅកម្មវិធីមួយឈ្មោះថាកម្មវិធី V-Ray អញ្ចឹងសូមប្រាប់បងប្អូនទាំងគ្នាថាស្អីទៅជាកម្មវិធី V-Ray កម្មវិធី V-Ray នេះគឺជាកម្មវិធីមួយដែលយើងតម្លើងបញ្ចូលទៅក្នុង SketchUp ហើយ SketchUp របស់យើងលក្ខណៈយើងគូសចេញជារូបរាង model ណាមួយបន្តមកទៀតយើងធ្វើការ render ទៅលើ model ហ្នឹងឲ្យវាចេញជារូបភាពលក្ខណៈបែបពិតអញ្ចឹងខ្ញុំសូមធ្វើការបង្ហាញនេះគឺរូបភាពបែបនេះលក្ខណៈយើងគូសក្នុង SketchUp យើងដឹងហើយលក្ខណៈយើងគូសជាលក្ខណៈ model ណាមួយឯងវាអត់លក្ខណៈចេញជា image រូបភាពបែបនេះទេលក្ខណៈមើលទៅលក្ខណៈវាមានកញ្ចក់វាមាន reflect មានន័យថាវាចំណាំងផ្លាតហើយឡានរបស់យើងហ្នឹងគឺលក្ខណៈមានចំណាំងផ្លាតមានមនុស្សមានដើមឈើអីមើលទៅលក្ខណៈពិតហ្មងអញ្ចឹងយើងប្រើកម្មវិធី V-Ray ហ្នឹងដើម្បីជំនួយនៅក្នុងការធ្វើឲ្យ model របស់យើងគូស